បាទខ្ញុំ call មកពីទូទ្រមនសិការខ្មែរអមតៈចង់ជួបជាមួយនឹងហ៊ុនសែន លោកឯងជានរណាហៅហ៊ុនសែនដាច់សាច់ ខ្ញុំជាប្រជាពលរដ្ឋរបស់លោកបាទខ្ញុំចង់ជួបជាមួយនឹងឥឡូវខ្ញុំហៅលោកពូចុះកុំឲ្យថាខ្ញុំគ្មានឆ្លើយពេកបាទ អើអាហ្នឹងបានវាគួរសមជាខ្មែរដល់ហ៊ុនសែនដាច់សាច់នេះយើងអាយុប្រហែល ខ្ញុំអាយុប្រហែលជា50ជាងលោកពូលោកពូអាយុប៉ុន្មានដែរ ហើយជាងចិត្តទៅវិញមានស្អីទៀត បាទលោកពូអាយុច្រើនដល់ម្លឹងអាយុ70ប្រហែលទៅពូយកចិត្តលេងល្បែងធ្វើបាបកូនក្មេងខ្លាំងមែន ហើយឈួតទេអាណាធ្វើបាបកូនក្មេងហើយសួរហើយអាណាធ្វើបាបកូនក្មេងហើយនិយាយមក លោកពូដឹងខ្ញុំជានរណាដែលខ្ញុំ call មកចង់សួរលោកពូថាខ្ញុំនៅក្នុងទូទស្សន៍មនសិការខ្មែរដែលពូព្យាយាមបំផ្លាញហើយឥឡូវនេះខ្ញុំរកផតាងបានហើយលេខទូរស័ព្ទពូពូប្រើកូនចៅអាយ៉ងរបស់ពូនៅកាណាដាហ្នឹងដើម្បីមកបំផ្លាញទូទស្សន៍មនសិការរបស់ពួកខ្ញុំឥឡូវខ្ញុំចង់សួរពូឲ្យច្បាស់តើពូមានទំនុកអីហើយអីបានចង់បំផ្លាញពួកខ្ញុំ អញដឹងមកអ្នកសការពួកឯងនៅណាអញខ្ពើ លោកពូនិយាយvớiខ្ញុំមកសួរតិចពូកុំអញពេកបាទ តែបន្តិចទៀតអញបង្ហោះសម្លេងហ្នឹងហើយចាំមើលមើលអញបង្ហោះសម្លេងហ្នឹង សម្លេងលោកពូក៏ប្រជាពលរដ្ឋយើងស្ដាប់បានទូទាំងប្រទេសដែរបាទលោកពូ ទេអញឲ្យឲ្យប្រាប់តាអញឲ្យឲ្យពួកឯងហៅមកបើ បងប្អូនមកគ្នាស្ដាប់បាទខ្ញុំមិនបើហឺនទេបាទខ្ញុំចង់សួរលោកពូ អាក្មេងបើ ហើយពូបងទៅក្រុមទូទៅមកហើយបងខ្ញុំគាត់និយាយរឿងនយោបាយនិយាយរឿងព័ត៌មានក្នុងសង្គមដែលលោកពូធ្វើបាបប្រជាពលរដ្ឋសពបែបយ៉ាងអស់ ដោយមកគេបាញ់ ហើយប្រទេសខាតទេ ដោយមកគេបាញ់អញធ្វើបាប។